មនាលភិក្ខុទាំងឡាយតថាគតពោលថាកលបុត្រមិនងាយនឹងធ្វើការតបគុណដល់បុគ្គលពីរពួកបានទេបុគ្គលពីរពួកតើនរណាខ្លះគឺមេត្តាមួយបិតាមួយមនាលភិក្ខុទាំងឡាយកលបុត្រមានអាយុ100ឆ្នាំរស់នៅអស់រវាង100ឆ្នាំគប្បីបញ្ជិះមេត្តាដោយស្មាម្ខាងបញ្ជិះបិតាដោយស្មាម្ខាងកលបុត្រនោះបំរើមេត្តាបិតាទាំងពីរនោះដោយការដុសជំរះបំបត្តិក្លិនអាក្រក់រិតនួតដៃផ្ងូតទឹកគក់ច្របាច់ដៃជើងឯមេត្តាបិតាទាំងពីរនោះក៏បន្តបងមោទករិយស័ក្តិលើស្មាកលបុត្រនោះឯងមនាលភិក្ខុទាំងឡាយហេតុមានប្រមាណប៉ុណ្ណេះគង់មិនទាន់ហៅថាធ្វើឬថាធ្វើតបដល់មេត្តានិងបិតាឡើយមនាលភិក្ខុទាំងឡាយកលបុត្រដំកើងមេត្តានិងបិតាឲ្យតាំងនៅក្នុងរាជសម្បត្តិមានឥស្សរភាពជាអធិបតីលើផែនដីធំដែលមានកែវទាំង7ប្រការច្រើននេះមនាលភិក្ខុទាំងឡាយហេតុមានប្រមាណប៉ុណ្ណេះគង់មិនទាន់ហៅថាធ្វើឬថាធ្វើតបដល់មេត្តានិងបិតាឡើយដំណើរនោះព្រោះហេតុអ្វីមនាលភិក្ខុទាំងឡាយព្រោះថាមេត្តានិងបិតាមានឧបការៈច្រើនដល់បុត្រទាំងឡាយព្រោះជាអ្នកថែរក្សាចិញ្ចឹមបង្ហាញនៅលោកនេះមនាលភិក្ខុទាំងឡាយបើកុលបុត្រណាមួយដឹកនាំមេត្តានិងបិតាដែលមិនមានសទ្ធាឲ្យកាន់យកឲ្យអាស្រ័យនៅឲ្យតាំងនៅក្នុងសទ្ធាសម្បទាបើទ្រុសិលឲ្យកាន់យកឲ្យអាស្រ័យនៅឲ្យតាំងនៅក្នុងសីលសម្បទាបើកំណាញ់ឲ្យកាន់យកឲ្យអាស្រ័យនៅឲ្យតាំងនៅក្នុងចាគៈសម្បទាបើឥតបញ្ញាឲ្យកាន់យកឲ្យអាស្រ័យនៅឲ្យតាំងនៅក្នុងបញ្ញាសម្បទាមនាលភិក្ខុទាំងឡាយហេតុមានប្រមាណប៉ុណ្ណេះទើបហៅថាធ្វើឬថាធ្វើតបដល់មេត្តានិងបិតាមែន